រឿងនេះចាប់ផ្ដើមដោយក្រុមសិស្សមួយកំពុងធ្វើដំណើរទៅសាលាជាពិសេសទៅសាលាកម្រិតខ្ពស់ខំក្នុងចំណោមសិស្សទាំងនេះមានក្មេងស្រីម្នាក់ឈ្មោះគីជូនដែលមើលទៅស្រស់ស្អាតខ្លាំងគីស្រួលមើលឃើញថាគាត់ស្រស់ស្អាតពិតហើយមនុស្សជុំវិញគាត់ក៏និយាយអំពីរូបរាងរបស់គាត់និងព្យាយាមនិយាយជាមួយគាត់ឬសួរសុខទុក្ខគាត់ផងដែរតែគាត់មិនបានឆ្លើយតបជាមួយពួកគេឡើយមិនមែនដោយសារតែអ៊ូតឬមានមោទនភាពទេប៉ុន្តែព្រោះនេះជាបញ្ហាសំខាន់របស់គាត់ទាំងមូលក្នុងរឿងនេះគាត់មិនដឹងពីរបៀបធ្វើជាសង្គមឬទំនាក់ទំនងជាមួយមនុស្សជុំវិញទេអេគីជូនចូលទៅក្នុងសាលាគាត់យកទូរស័ព្ទចេញហើយយើងឃើញថាគាត់មានអគិពលខ្លាំងលើកម្មវិធី Insa ដែលជាកម្មវិធីបណ្ដាញសង្គមសំខាន់បំផុតមួយនៅក្នុងពិភពរបស់ពួកគេសិស្សទាំងអស់ប្រើកម្មវិធីនេះជានិច្ចដោយបង្ហោះអំពីអ្វីដែលកើតឡើងក្នុងមួយថ្ងៃរបស់ពួកគេគីជូនដើរឡើងចិនដាវដោយមានទំនុកចិត្តពេញលេញប៉ុន្តែបន្ទាប់មកមានរឿងភ្ញាក់ផ្អើលក្មេងប្រុសពីរនាក់រត់ចុះមកហើយបុកនាងដោយចៃដន្យនាងខឹងពួកគេខ្លាំងណាស់ប៉ុន្តែវាបានក្លាយជារឿងល្អសម្រាប់នាងវាបានធ្វើឲ្យនាងភ្ញាក់ពីការស្រមៃអ្វីទាំងអស់មុនពេលនោះគ្រាន់តែជាចិត្តស្រមៃរបស់នាងប៉ុណ្ណោះជាក់ស្ដែងនាងមិនមែនជាមនុស្សមានសម្រស់ឬពិសេសអ្វីទេហើយដោយតែយើងបាននិយាយពីមុននាងមិនដឹងពីរបៀបទំនាក់ទំនងជាមួយអ្នកដទៃឬធ្វើជាសង្គមទេបន្ទាប់មកក្មេងប្រុសពីរនាក់នោះបានត្រឡប់មកវិញដើម្បីសុំទោសម្នាក់ក្នុងចំណោមពួកគេបាននិយាយថាគេមិនបានសង្កេតឃើញនាងផងហើយសួរថានាងស្ថិតនៅថ្នាក់របស់ពួកគេទេនាងប្រាប់ពួកគេថានាងមិនមែនសិស្សក្នុងថ្នាក់នោះទេប៉ុន្តែនាងច្បាស់ណាស់ថាខកចិត្តខ្លាំងពីព្រឹត្តិការណ៍នោះនាងមានអារម្មណ៍ថាខ្លួនមើលមិនឃើញដូចជាមិនមាននរណាសង្កេតឃើញនាងសោះហើយនោះហើយជាបញ្ហារបស់នាងក្នុងជីវិតនាងគ្រាន់តែមិនដឹងពីរបៀបធ្វើជាសង្គមទេពេលគីជូនស្ថិតនៅក្នុងថ្នាក់របស់នាងមិត្តរួមថ្នាក់ទាំងអស់កំពុងប្រើកម្មវិធី Insa ហើយ Side Lane ជាមួយគ្នាខណៈពេលកំពុងអានបង្ហោះផ្សេងមិត្តរួមថ្នាក់រៀងរាល់អ្នកទាំងអស់សុទ្ធសឹងតែសកម្មលើកម្មវិធីនោះខណៈពេលនោះគីជូនអង្គុយម្នាក់ឯងហើយដាច់ខាតពីអ្នកដទៃទោះបីនាងមានកានីលើកម្មវិធីនោះក៏ដោយនាងក៏មិនដឹងថាត្រូវធ្វើដូចម្តេចដើម្បីឲ្យមានប្រជាប្រិយភាពឬសរសេរអ្វីដែលអាចទាក់ទាញការចាប់អារម្មណ៍ពីអ្នកដទៃបានឡើយគីជូនព្យាយាមសរសេរបង្ហោះមួយដែលអាចទាក់ទាញការចាប់អារម្មណ៍បានប៉ុន្តែនាងមិនដឹងថាត្រូវបង្ហោះអ្វីឡើយនាងសូម្បីតែព្យាយាមប្រើដើម្បីជួយផងដែរប៉ុន្តែគ្មានលទ្ធផលអ្វីទេហើយនាងកាន់តែមានអារម្មណ៍ខកចិត្តបន្ថែមទៀតចុងក្រោយនាងចាប់ផ្ដើមនិយាយម្នាក់ឯងសំឡេងកាន់តែខ្លាំងឡើងហើយពេលនាងសង្កេតឃើញមាននរណាម្នាក់អង្គុយជិតនាងក៏ព្រួយបារម្ភថាបានរំខានគាត់ដោយសំឡេងរបស់នាងហើយព្យាយាមសុំទោសប៉ុន្តែគាត់ប្រាប់នាងថាគាត់សំបីតែមិនដឹងផងដែរថានាងអង្គុយនៅទីនោះតាំងពីដើមធម្មតាណាស់អារម្មណ៍នេះធ្វើឲ្យនាងកាន់តែឈឺចាប់ពាក្យរបស់គាត់ប៉ះពាល់ដល់អារម្មណ៍នាងព្រោះនាងមានអារម្មណ៍ថាគេមិនបានយល់ឃើញនាងសោះបន្ទាប់មកមិត្តរួមថ្នាក់ម្នាក់របស់នាងដែលជាប្រធានថ្នាក់ឈ្មោះជុយក៏ឈរឡើងហើយប្រាប់គ្រប់គ្នាឲ្យដាក់ការងារផ្ទះរបស់ខ្លួនលើតុខាងមុខពួកគេសួរអំពីម៉ោងកីឡានាងប្រាប់ថាពួកគេនឹងចំណាយពេលនៅក្នុងថ្នាក់វិញគ្រប់គ្នាសប្បាយចិត្តណាស់ព្រោះពួកគេចង់ស្នាក់នៅក្នុងបន្ទប់ហើយប្រើកម្មវិធី Insaគីជូនឃើញថាមនុស្សគ្រប់គ្នាចូលចិត្តប្រធានថ្នាក់និងឃើញថានាងចេះទំនាក់ទំនងល្អជាមួយមនុស្សផ្សេងនាងគិតក្នុងចិត្តថានេះហើយជាមនុស្សសង្គមពិតប្រាកដមនុស្សដែលគ្រប់គ្នាស្រឡាញ់ដូច្នេះហើយនាងទើបអាចក្លាយជាប្រធានថ្នាក់បានបន្ទាប់មកប្រធានថ្នាក់សួរអំពីសិស្សពីរនាក់ដែលមិនទាន់មកដល់នៅឡើយហើយពេលពួកគេមកដល់ចុងក្រោយពួកគេក៏សើចលេងជាមួយនាងគីជូននិយាយជាមួយខ្លួនឯងម្ដងទៀតដោយសង្កេតឃើញថាបុរសនោះចេះសង្គមខ្លាំងហើយមនុស្សនៅជុំវិញគេក៏ចូលចិត្តគេផងដែរបុរសនោះសើចលេងជាមួយប្រធានថ្នាក់ហើយគីជូនក៏ដឹងថាគេកំពុងហ្វឹកហាត់ដើម្បីក្លាយជាតារានាងក៏ចាប់អារម្មណ៍ខ្លាំងចំពោះរូបរាងសង្ហារបស់គេហើយសន្និដ្ឋានថាគឺដោយសារតែរូបសម្បត្តិស្អាតរបស់គេទើបគេមានមនុស្សសង្គមច្រើនបែបនេះពេលគីជូនចេញពីសាលានាងក៏មិនសប្បាយចិត្តទេព្រោះនាងនៅតែមិនដឹងថាត្រូវធ្វើដូចម្តេចដើម្បីក្លាយជាមនុស្សសង្គមបន្ទាប់មកនាងក៏ទូរស័ព្ទទៅរកម៉ែនាងត្រឡប់ទៅផ្ទះដើម្បីដឹងថាម្ហូបល្ងាចមានអ្វីប៉ុន្តែត្រូវភ្ញាក់ផ្អើលពេលរកឃើញថាគ្រួសាររបស់នាងបានចេញទៅញ៉ាំអាហារខាងក្រៅដោយមិនប្រាប់នាងសោះនាងកាន់តែសោកស្ដាយពេលម៉ែប្រាប់ថាគ្រាន់តែភ្លេចយកនាងទៅផងគីជូនបិទទូរស័ព្ទដោយកំហឹងខណៈពេលនាងកំពុងដើរមាននរណាម្នាក់បុកនាងដោយមិនចិត្តណាបង្កើនអារម្មណ៍ខឹងនិងអស់កម្លាំងរបស់នាងបន្ថែមទៀតនាងបន្តដើរទៅមុខដោយមិនដឹងថាបុរសដែលបានបុកនាងកំពុងតែបង្វើមកមើលនាងវិញដូចជាអ្នកស្គាល់នាងគីជូនត្រឡប់មកផ្ទះនាងព្យាយាមម្ដងទៀតក្នុងការភ្ជាប់ជាមួយនរណាម្នាក់តាមកម្មវិធី Insa ប៉ុន្តែគ្មាននរណាម្នាក់មានចំណាប់អារម្មណ៍សោះថ្ងៃបន្ទាប់នៅសាលាខណៈនាងកំពុងទៅថ្នាក់កីឡាសិស្សប្រុសម្នាក់ដែលស្អាតហើយកំពុងហ្វឹកហាត់ដើម្បីក្លាយជាតារាបានបញ្ឈប់នាងគាត់ប្រាប់នាងថាគាត់ភ្លេចទូរស័ព្ទហើយសូមប្រើទូរស័ព្ទរបស់នាងជូនប្រើទូរស័ព្ទរបស់នាងឲ្យគាត់ភ្លាមខណៈដែលនាងរងចាំឲ្យគាត់ប្រើរួចនាងមានអារម្មណ៍ស្រឡាញ់ដោយសាររូបរាងស្អាតរបស់គាត់នាងចង់និយាយជាមួយគាត់ប៉ុន្តែស្ទាក់ស្ទើរដោយមានអារម្មណ៍ថានាងនិយាយច្រើនពេកគាត់ប្រើរួចគាត់ប្រកូលទូរស័ព្ទវិញហើយប្រាប់នាងថានាងគួរតែប្រញាប់ទៅដើម្បីមិនឲ្យខកខានថ្នាក់កីឡានាងសួរថាគាត់ក៏ទៅថ្នាក់កីឡាដែរឬទេប៉ុន្តែគាត់ប្រាប់ថាគាត់មានអារម្មណ៍ឈឺបន្តិចហើយកំពុងទៅការិយាល័យគិលានុបដ្ឋាយិកានៅលើទីលានគីជូនអង្គុយម្នាក់ឯងខណៈដែលមិត្តរួមថ្នាក់និយាយលេងនិងសើចជាមួយគ្នានាងអង្គុយស្ងៀមនៅទីនោះគិតអំពីការសន្ទនាជាមួយក្មេងប្រុសសង្ហាហើយមានអារម្មណ៍សប្បាយចិត្តដែលចុងក្រោយនាងបាននិយាយជាមួយនរណាម្នាក់
បន្ទាប់មកនាងរមិតរួមថ្នាក់និយាយអំពីបាំងបូម៉តមួយដែលម្នាក់នាំមកហើយថាពួកគេនឹងបង្ហាញវាឲ្យអ្នកអតីតឃើញពេលត្រឡប់ទៅថ្នាក់វិញពេលពួកគេត្រឡប់ទៅថ្នាក់ស្រីទទួលបានថារបាំងបូម៉តនោះបាត់ទៅពួកគេមើលទៅសោកស្ដាយយ៉ាងច្បាស់ហើយដោយសារគីជូនជាមនុស្សចុងក្រោយដែលចេញពីថ្នាក់កាលពីមុនពួកគេបានសួរនាងភ្លាមអំពីបាំងបូម៉តនោះគីជុំព្យាយាមនិយាយប៉ុន្តែសំឡេងនាងស្ងៀមនិងភ័យរន្ធត់ដល់ថ្នាក់គ្មាននរណាស្ដាប់ឬនាងទេនាងព្យាយាមចេញទៅប៉ុន្តែក្មេងប្រុសសង្ហាមដល់ហើយបញ្ឈប់នាងគាត់ប្រាប់គ្រប់គ្នាថាជាផ្ទាល់ខ្លួនគាត់ជាមនុស្សចុងក្រោយដែលចេញពីថ្នាក់មិនមែនគីជូនទេហើយនាងក៏មិនបានយកអ្វីទេគាត់មើលជុំវិញហើយឃើញរបាំងបូម៉តដែលបាត់ហើយយកទៅប្រគល់ឲ្យពួកគេវិញអត់ប្រាប់ពួកគេថាពួកគេគួរតែស្វែងរកឲ្យបានល្អសិនមុននឹងចាប់ប្រកាន់នរណាម្នាក់ហើយបង្ខំឲ្យពួកគេទោសសុំទោសគីជូនពួកគេបានធ្វើដូច្នោះហើយបន្ទាប់មកចេញទៅគីជូននៅតែអង្គុយនៅកៅអីរបស់នាងរខិនថ្នាក់ដើរមកក្បែរនាងហើយសួរថានាងសោកស្ដាយអីទេប៉ុន្តែគីជូននិយាយថានាងសុខសប្បាយរខិនថ្នាក់ប្រាប់នាងថានាងគួរតែឈរឡើងការពារខ្លួនឯងមួយផ្លែតនោះក្មេងប្រុសសង្ហាឡើងមកម្ដងទៀតដោយនិយាយថាសំឡេងនៃប្រគិនថ្នាក់ប្រហែលធ្វើឲ្យគីជូនភ័យខ្លាចពេកដល់មិនអាចនិយាយបានរគិនថ្នាក់មានអារម្មណ៍ភ្ញាក់ផ្អើលបន្តិចហើយសួរថាគាត់មានអារម្មណ៍ល្អទេនាងបាននិយាយថាគាត់ទៅជួបគ្រូពេទ្យគាត់និយាយថាគាត់ទ្រាំតែចង់ប្រកាសថាគាត់សុខសប្បាយបន្ទាប់មកគាត់បែរមុខទៅរកគីជូនហើយសួរថានាងសុខសប្បាយទេគីជូននិយាយថាបាទចាស់ហើយនៅក្នុងចិត្តនាងពោពេញដោយភាពសប្បាយរីករាយចុងក្រោយមាននរណាម្នាក់បានឈរឡើងការពារនាងហើយបង្ហាញថាពួកគេមានការយកចិត្តទុកដាក់ចំពោះនាងព្យាយាមអរគុណគាត់ប៉ុន្តែគាត់មិនបានរនាងទេបន្ទាប់មកពេលគាត់ហៅឈ្មោះនាងគាត់ហៅខុសនាងមើលគាត់ដោយមានមុខសោកស្ដាយយ៉ាងច្បាស់ហើយចាក់ចេញពីសាលាដោយមានអារម្មណ៍មិនសប្បាយចិត្តព្រោះគាត់សំបីតែមិនចាំឈ្មោះនាងផងខណៈពេលនាងរងចាំឡើងក្រុងនាងឃើញទូរស័ព្ទមួយដាក់នៅក្បែរនាងនាងគិតថាអ្នកណាម្នាក់ប្រហែលជាផ្លាស់វាទុកពេលនាងបើកវានាងឃើញថាវាមានកម្មវិធី insert ដែលនាងតែងតែពិបាកភ្ជាប់នាងឃើញសារច្រើនកំពុងចូលមកហើយដឹងថាទូរស័ព្ទនេះជារបស់នរណាម្នាក់នៅសាលានាងរីករាយខ្លាំងទូរស័ព្ទនេះជាឧបករណ៍ជួយឲ្យនាងរកឃើញអំពីសារផ្សាយឯកជនទាំងអស់និងអ្នកដែលស្ថិតនៅពីក្រោយវាក្រោយមកត្រូវបានបង្ហាញថាបុរសសង្ហានោះជាអ្នកដែលបានស្នើឲ្យក្មេងប្រុសពីរនាក់នៅផ្នែកដំបូងនៃសាលាត្រឡប់មកសុំទោសនាងវិញថ្ងៃបន្ទាប់ក្រុមក្មេងស្រីមួយដែលមើលទៅដូចជាអ្នកសារព័ត៌មានបានទៅកាន់ក្រុមហ៊ុនមួយដែលបណ្ដោះបណ្ដាលក្មេងប្រុសឲ្យក្លាយជាតារាក្រុមហ៊ុននេះហាមឃាត់ឲ្យអ្នកហ្វឹកហាត់បង្ហាញមុខនៅសាធារណៈយ៉ាងតឹងរ៉ឹងព្រោះវាឆ្លងកាត់ច្បាប់ក្រុមហ៊ុនក្មេងស្រីទាំងនោះព្យាយាមថតរូបអ្នកហ្វឹកហាត់ប៉ុន្តែបរាជ័យព្រាមបរិសសង្ហាពីវិទ្យាល័យនោះដើរឆ្លងកាត់ហើយផ្ទុយពីអ្នកអតីតគាត់មិនបានលាក់មុខទេមិត្តរបស់គាត់ទាំងអស់បានលាក់ខ្លួនរួចហើយដូច្នេះគាត់ត្រូវបានថតរូបយ៉ាងច្បាស់រូបថតរបស់គាត់ត្រូវបានផ្ទុកឡើងលើកម្មវិធី Insert ហើយមនុស្សគេបានស្គាល់យ៉ាងឆាប់រហ័សថាគាត់ជានរណានិងស្ថិតនៅថ្នាក់ណាដែលទាំងនេះសុទ្ធតែផ្ទុយនឹងច្បាប់របស់តារាហេនជូត្រឡប់ទៅសាលាហើយលេងបាល់បោះបានល្អខ្លាំងគាត់ជាអ្នកជំនាញក្នុងការលេងបាល់បោះពេលគាត់ត្រឡប់ចូលថ្នាក់គ្រូបានប្រកាសថា Kenjo បានចំណាត់ថ្នាក់ទី1ក្នុងការប្រឡងថ្មីនេះគ្រូស្នើឲ្យសិស្សទាំងអស់ដែលអបអរសាទរគាត់ហើយ Kenjo បានអរគុណពួកគេយើងបានដឹងថាគាត់តែងតែជាសិស្សល្អបំផុតក្នុងថ្នាក់ជានិច្ចចំណោមពេលនោះគីជូនកំពុងតែត្រឡប់ទៅផ្ទះដោយកាន់ទូរស័ព្ទដែលនាងបានរកឃើញនាងស្រមៃថាប្រសិនបើនាងអាចក្លាយជាអ្នកគ្រប់គ្រងកម្មវិធី Insert នោះនាងនឹងអាចរៀនពីរបៀបដោះស្រាយជាមួយមនុស្សវាជាក្តីស្រមៃមួយរបស់នាងពេលនាងទៅដល់ផ្ទះហើយបើកទូរស័ព្ទមើលនាងបានរកឃើញថានាងពិតជាអ្នកគ្រប់គ្រងកម្មវិធីនោះមែនហើយឥឡូវនេះនាងអាចមើលឃើញសារអនាមិកទាំងអស់និងអ្នកដែលសរសេរពួកវាថ្ងៃបន្ទាប់សិស្សក្មេងម្នាក់បានមកដល់សាលាហ៊ីជូនកំពុងដើរចូលថ្នាក់ដោយគិតក្នុងចិត្តថាឥឡូវនេះនាងដឹងអស់គ្រប់យ៉ាងហើយដោយសារទូរស័ព្ទដែលនាងបានរកឃើញនាងបានរំលឹករួមថ្នាក់និយាយអំពីនរណាម្នាក់ហើយនាងព្យាយាមចូលរួមសន្ទនាដើម្បីក្លាយជាមនុស្សសង្គមបន្ថែមនាងយល់ច្រឡំថាពួកគេកំពុងនិយាយអំពីតួអក្សរខុនខាតមួយប៉ុន្តែពួកគេភ្ញាក់ផ្អើលពេលដឹងថានាងមិនដឹងអ្វីអំពីរឿងដែលពួកគេនិយាយនោះទេពួកគេកំពុងកណ្ដៀវថានាងគួរឲ្យធន់ហើយគ្រាន់តែធ្វើជាដឹងអស់គ្រប់យ៉ាងប៉ុណ្ណោះក្រោយមកក្នុងថ្នាក់នាងបានឃើញមិត្តរួមថ្នាក់ម្នាក់ដែលនាងបានអានសាររបស់គាត់លើកម្មវិធី Insert គាត់បានសរសេរថាគាត់បាត់កាសតិចដោយចង់ជួយនាងសួរថាគាត់ត្រូវការកាសថ្មីទេមែនទេប៉ុន្តែគាត់ចាប់អារម្មណ៍ថានាងដឹងពីរឿងបាត់កាសរបស់គាត់យ៉ាងដូចម្ដេចហើយចាប់ផ្ដើមសង្ស័យហ៊ីជូនព្យាយាមជៀសវាងសំណួរបន្ថែមប៉ុន្តែមិត្តរួមថ្នាក់នោះក៏មិនពេញចិត្តហើយដើរចេញទៅគ្រូចូលមកហើយស្នើឲ្យថ្នាក់ស្ងប់ស្ងាត់ដោយនិយាយថាពួកគេជាថ្នាក់ដែលមានសម្លេងរំខានបំផុតក្នុងសាលាបន្ទាប់មកសិស្សក្មេងម្នាក់ដែលបានចេញពីយន្តកាលពីមុនចូលមកក្នុងថ្នាក់គាត់មើលទៅដូចជាទាហានហើយមានអារម្មណ៍ថាគាត់មានអ្វីមួយខ្លាំងគ្រូស្នើឲ្យគាត់ណែនាំខ្លួនឯងបន្ទាប់ពីគ្រូចេញទៅ Kenjo និងសិស្សម្នាក់ទៀតបានទៅស្វាគមន៍គាត់សិស្សក្មេងនោះបានដឹងថា Kenjo កំពុងហ្វឹកហាត់នៅក្រុមហ៊ុនកំសាន្តមួយពេលគាត់សួរអំពីរឿងនោះ Kenjo មានអារម្មណ៍រអ៊ូទាំងស្រួលចិត្តដូចជាកំពុងលាក់អ្វីមួយគាត់ចាប់មិត្តរួមថ្នាក់របស់គាត់ហើយពួកគេបានចេញទៅបរិភោគភីសាហ៊ីជូនចេញទៅក្រៅហើយបានរមិតរួមថ្នាក់ខ្លះនិយាយអំពីវីដេអូមួយដែលបានបង្ហោះហើយលុបចេញពីកម្មវិធីយ៉ាងឆាប់រហ័សនាងចាំបានថានាងអាចរកឃើញថានរណាបានបង្ហោះវីដេអូនោះដោយប្រើទូរស័ព្ទដែលនាងកាន់សពថ្ងៃព្រោះនាងជាអ្នកគ្រប់គ្រងនាងរត់ទៅពិនិត្យទូរស័ព្ទមុនពេលមាននរណាម្នាក់ឃើញនាង
នៅពេលដូចគ្នា Kenjo ត្រឡប់ទៅថ្នាក់វិញដើម្បីយកទូរស័ព្ទរបស់គាត់ហើយឃើញកំណត់ចំណាំមួយនៅលើទៅប្រាប់ឲ្យគាត់ទៅសារប្រជុំដើម្បីជួបនរណាម្នាក់គាត់ទៅដល់ទីនោះគាត់ឃើញថាគឺជា Kijon គាត់សួរនាងថានាងចង់បានអ្វីពីគាត់នាងមើលទៅសប្បាយចិត្តណាស់ដែលគាត់មកពិតប្រាកដ Kijon បង្ហាញ Kenjo វីដេអូមួយដែលនាងមានជាវីដេអូបរិះម្នាក់កំពុងច្រៀងយ៉ាងអាក្រក់មនុស្សទាំងអស់ក្នុងថ្នាក់បាននិយាយអំពីវាហើយកំពុងព្យាយាមរកឲ្យដឹងថានរណាជាមនុស្សនោះ Kijon ប្រាប់គាត់ថាគាត់គឺជាមនុស្សក្នុងវីដេអូនោះគឺបរិះដែលមានសម្លេងអាក្រក់ណាស់ដែលមនុស្សទាំងអស់បានសើច Kenjo បដិសេធហើយធ្វើមិនដឹងថានាងកំពុងនិយាយអំពីអ្វីបន្ទាប់មកគាត់ត្រឡប់ទៅថ្នាក់វិញប្រគិនថ្នាក់ឈ្មោះ Choi ស្នើឲ្យគាត់ថតវីដេអូជាមួយនាងប៉ុន្តែគាត់ខឹងហើយបដិសេធមួយផ្លែកនោះ Kijon ចូលមកក្បែរហើយគាត់ញាប់អោពេលឃើញនាងអត់ស្នើឲ្យនាងចេញទៅនិយាយខាងក្រៅពេលពួកគេចេញទៅបរិះថ្មីម្នាក់បានសង្កេតឃើញពួកគេនៅជាមួយគ្នាពួកគេទៅកន្លែងស្ងប់ស្ងាត់មួយក្នុងសាលាហើយ Kijon ប្រាប់ Kenjo ថានេះនឹងជាកន្លែងជួបសម្ងាត់របស់ពួកគេចាប់ពីពេលនេះទៅ Kenjo សួរថាហេតុអ្វីពួកគេត្រូវជួបគ្នាយើងត្រឡប់ទៅអតីតកាលពេល Kijon បានប្រាប់គាត់ថានាងដឹងថាគាត់ជាមនុស្សដែលច្រៀងក្នុងវីដេអូនាងបានធ្វើកិច្ចព្រមព្រៀងមួយជាមួយគាត់នាងនឹងលុបវីដេអូហើយមិនតាប់នរណាម្នាក់ទេប្រសិនបើគាត់ជួយនាងធ្វើអ្វីមួយតែគាត់សួរថាត្រូវជួយអ្វីនាងបាននិយាយថាអ្នកត្រូវសារភាពមុខមនុស្សគ្រប់គ្នាថាអ្នកចូលចិត្តខ្ញុំ Kenjo ភ្ញាក់ផ្អើលប៉ុន្តែ Kijon ប្រាប់គាត់ថានាងចង់មានឈ្មោះល្បីហើយឬគីតែមួយដែលនាងអាចធ្វើបានគឺបើគាត់ជួយនាងគាត់ជឿនាងពេល Kenjo ទៅសាលាគាត់ឃើញថារូបថតរបស់គាត់ត្រូវបានផ្សាយចេញគ្រប់ទីកន្លែងមិត្តទាំងអស់របស់គាត់មកជុំគ្នាចង់ថតរូបជាមួយគាត់ពួកគេក៏ប្រាប់គាត់ផងដែរថារូបថតរបស់គាត់កំពុងល្បីលើ Instagram បន្ទាប់មកយើងត្រឡប់ក្រោយម្ដងទៀតទៅពេលដែល Kijon ចូលជាមួយ Kenjo ហើយបង្ខំឲ្យគាត់សារភាពមុខមិត្តភក្តិទាំងអស់ថាគាត់ចូលចិត្តនាងជាធម្មតាគាត់ភ្ញាក់ផ្អើលចំពោះសំណើរបស់នាងគាត់ប្រាប់នាងថាគាត់ជានិស្សិតហ្វឹកហាត់ហើយមិនអាចធ្វើអ្វីបែបនោះបានទេប៉ុន្តែនាងតែងតាំងថានាងចង់ល្បីលើ Insta ហើយមិនអាចធ្វើបានទេប្រសិនបើគ្មានជំនួយពីអ្នកដែលមានប្រជាប្រិយភាពរួចហើយតែគាត់បដិសេធនាងសន្យាថានាងនឹងរក្សាសម្ងាត់របស់គាត់ហើយមិនប្រាប់នរណាម្នាក់ទេប្រសិនបើគាត់ជួយនាងចុងក្រោយនេះវាបានច្បាស់ថា Kenjo យកព្រមជួយត្រឡប់មកសប្តាហ៍ថ្ងៃ Kijon អរគុណគាត់ដែលយកព្រមជួយប៉ុន្តែ Kenjo និយាយថាគាត់ធ្វើបែបនោះតែព្រោះនាងកាន់វីដេអូបង្ខំគាត់ប៉ុណ្ណោះបន្ទាប់មក Kijon បញ្យល់ថានាងចង់ឲ្យគាត់សារភាពស្នេហ៍ទៅកាន់នាងមុខមិត្តរួមថ្នាក់នៅម៉ោងរៀនដំបូងបំផុតក្នុងថ្ងៃដើម្បីប្រាប់ថាគាត់ចូលចិត្តនាងប៉ុន្តែ Kenjo ខឹងហើយគំនិតនោះថាឈួតពេលឃើញគាត់មិនសប្បាយចិត្ត Kijon បានផ្ដល់យោបល់ជំរឿផ្សេងទៀតដោយឲ្យគាត់សារភាពស្នេហ៍ទៅនាងបន្ទាប់ពីការប្រកួតបាល់បោះរបស់គាត់ Kenjo នៅតែមិនចូលចិត្តគំនិតនោះទេហើយប្រាប់នាងថាយោបល់ទាំងអស់របស់នាងគឺចាស់ហើយគាត់និយាយថានាងត្រូវប្រព្រឹត្តខ្លួនឲ្យល្អប្រសិនបើនាងចង់ឲ្យមនុស្សស្រឡាញ់និងមានប្រជាប្រិយភាពនាងឆ្លើយតបដោយប្រាប់ឲ្យគាត់គិតផែនការដោយខ្លួនឯងហើយគ្រាន់តែប៉ុណ្ណោះកិច្ចព្រមព្រៀងរបស់ពួកគេក៏បញ្ចប់យប់នោះខណៈពេល Kijon ស្ថិតនៅក្នុងបន្ទប់របស់នាងបើកកម្មវិធីហើយឃើញមនុស្សជាច្រើនកំពុងបង្ហោះថាពួកគេនឹងសារភាពស្នេហ៍នៅថ្ងៃសារភាពស្នេហ៍នាងចាប់ផ្ដើមស្រមៃថា Kenjo កំពុងអនុវត្តផែនការហើយនាងក៏រំភើបខ្លាំងមួយភាគទៀត Kenjo ស្ថិតនៅក្នុងបន្ទប់របស់គាត់ដោយមានអារម្មណ៍ខឹងនិងច្របូកច្របល់មិនប្រកាសថាគាត់គួរធ្វើដូចម្តេចទៅតាមដែល Kijon ស្នើសុំគាត់ព្យាយាមស្វែងរកវិធីបញ្ចប់កិច្ចព្រមព្រៀងខណៈ Kijon កំពុងរុករកទូរស័ព្ទនាងឃើញក្មេងស្រីមួយចំនួនកំពុងនិយាយអំពីសិស្សទេថ្មីដោយភ្ញាក់ផ្អើលថាគាត់មានប្រជាប្រិយភាពខ្លាំងទោះបីមកដល់បានតែសប្តាហ៍មួយប៉ុណ្ណោះក៏ដោយនាងស្វែងរកគាត់លើកម្មវិធី Insta ប៉ុន្តែរកមិនឃើញគាត់បានចុះឈ្មោះនៅលើកម្មវិធីនោះសោះថ្ងៃបន្ទាប់នៅសាលា Kijon សង្កេតឃើញសិស្សគូគ្នាទាំងអស់អង្គុយជាមួយគ្នាដូចជាពួកគេកំពុងស្រឡាញ់គ្នានាងកាន់តែមានអារម្មណ៍អស់សង្ឃឹមចង់ក្លាយជាមនុស្សល្បីដោយមិនចិត្តណានាងបុកជាមួយសិស្សថ្មីហើយទូរស័ព្ទនាងធ្លាក់ចុះដីនាងសុំទោសហើយគាត់និយាយជាមួយនាងវាហាក់ដូចជាគាត់ស្គាល់នាងពីមុនរួចហើយបន្ទាប់មកគាត់ដើរចេញទៅចន្លោះពេលនោះ Kenjo មកដល់ថ្នាក់ប្រធានថ្នាក់មកជិតគាត់ហើយប្រាប់ថាមាននរណាម្នាក់ទើបតែសារភាពស្នេហ៍ទៅកាន់មនុស្សដែលគេចូលចិត្តដូច្នេះឥឡូវគាត់ក៏ត្រូវសារភាពដែរ Kijon ដើរចូលថ្នាក់ដោយរំពឹងថា Kenjo នឹងសារភាពមុខមនុស្សគ្រប់គ្នាប៉ុន្តែគាត់ស្ទាក់ស្ទើរហើយដើរចេញទៅវិញនាងមានអារម្មណ៍ខកចិត្តខណៈដែល Kijon ដើរឆ្លងកាត់បរិវេណសាលាក្មេងប្រុសពីរនាក់កំពុងបាញ់ទឹកលេងគ្នាហើយទឹកខ្លះប៉ះនាងឈរតឹងដោយមិនដឹងត្រូវធ្វើអ្វី Kenjo ចូលមកជួយបាំងទឹកឲ្យនាងគាត់ប្រើឱកាសនោះសារភាពស្នេហ៍ទៅនាងមុខមនុស្សគ្រប់គ្នា Kijon ដើរចេញទៅដោយស្ងៀមស្ងាត់នៅពេលនាងឡើងជណ្ដើរនាងបានជួបសិស្សក្មេងម្ដងទៀតគាត់និយាយជាមួយនាងម្ដងទៀតហើយចង់ចាំពេលមួយដែលនាងស្ទើរតែដួលហើយទាំងគាត់និង Kenjo បានចាប់ដៃនាងទាន់ពេលដើម្បីទប់នាងបន្ទាប់ពីសិស្សក្មេងនោះដើរចេញទៅគាត់បានប្រាប់នាយកក្រុមហ៊ុនថាគាត់ចង់ស្នាក់នៅសាលានេះហើយបញ្ចប់ការសិក្សានៅទីនេះនាយកក្រុមហ៊ុនមានអារម្មណ៍ថាវាជារឿងព្រោះស្នេហ៍ចាស់របស់គាត់នាយកក្រុមហ៊ុនបន្ទាប់មកសួរថាតើមាននរណាផ្សេងទៀតកំពុងហ្វឹកហាត់ដើម្បីក្លាយជាតារាទេសិស្សក្មេងនោះឆ្លើយថាគាត់ជាមនុស្សតែម្នាក់ឯងប៉ុណ្ណោះដែលបានចុះកិច្ចសន្យាជាមួយក្រុមហ៊ុនពេលនោះហើយដែលគាត់ដឹងថា Kenjo បានពុករលួយ
គាត់មិនបានហ្វឹកហាត់ជាមួយក្រុមហ៊ុនណាមួយទេដោយដែល Leon និង Kijon ត្រូវបានជួយសង្គ្រោះបន្ទាប់ពី Kenjo ជួយសង្គ្រោះ Kijon មិនឲ្យដួលគាត់សួរនាងថាហេតុអ្វីបានចូលជាមួយបរិសនោះ Kijon ប្រាប់គាត់ថានោះគឺជាមិត្តចាស់ម្នាក់ Kenjo ស្នើឲ្យនាងអង្គុយនិងនិយាយជាមួយគាត់ហើយពេលពួកគេអង្គុយនិយាយគ្នាគាត់សួរអំពីមិត្តរបស់នាងដែលចូលជាមួយ Kijon បញ្យល់ថានាងស្គាល់គាត់រយៈពេល6ឬ7ឆ្នាំចាប់តាំងពីពេលដែលពួកគេរស់នៅក្នុងសង្កាត់ដូចគ្នាប៉ុន្តែបន្ទាប់ពីគាត់ផ្លាស់ទីទៅកន្លែងផ្សេងនាងមិនបានឮពីគាត់ម្ដងទៀតឡើយ Kenjo ប្រាប់នាងថាគាត់បានសារភាពអារម្មណ៍ចំពោះនាងដូចដែលនាងចង់បានប៉ុន្តែនាងឆ្លើយតបថានាងនៅមិនទាន់ល្បីលើ Insta ឬ Instagram ទេដូចដែលពួកគេបានគ្នានាងស្នើថានាងអាចបដិសេធគាត់មុខមនុស្សគ្រប់គ្នាដើម្បីបង្កើតកម្រិតចាប់អារម្មណ៍និងជួយឲ្យនាងកាន់តែល្បីប៉ុន្តែយោបល់របស់នាងនេះធ្វើឲ្យ Kenjo ខឹងខ្លាំងនាងបង្ខំគាត់ម្ដងទៀតដោយប្រើវីដេអូដែលនាងមានហើយវាធ្វើឲ្យគាត់ត្រូវព្រមព្រៀងគ្រប់យ៉ាងដែលនាងស្នើសុំពួកគេសម្រេចថាគាត់នឹងបង្រៀននាងឲ្យមានជំនាញសង្គមកាន់តែច្រើនគាត់ប្រាប់នាងឲ្យផ្ដោតលើលក្ខណៈពិសេសនៃបុគ្គលិកលក្ខណៈរបស់នាង Kijon បានទទួលការបំផុសគំនិតពីអ្វីដែលគាត់និយាយហើយដើរចេញទៅដើម្បីចាប់ផ្ដើមអនុវត្តវានៅលើផ្លូវនាងជួបក្មេងស្រី2នាក់ដែលកំពុងមិនសប្បាយចិត្តនាងព្យាយាមលួងលោមពួកគេនិងជួយឲ្យពួកគេចេញពីអារម្មណ៍អស្ចារ្យនោះប៉ុន្តែចុងក្រោយនាងបរាជ័យ Kenjo ប្រាប់នាងថានាងបានដោះស្រាយរឿងនេះមិនត្រឹមត្រូវទេនាងសម្រេចចិត្តសាកល្បងវិធីថ្មីមួយក្រោយមកនៅម៉ោងកីឡានាងព្យាយាមបង្ហាញសមត្ថភាពកីឡារបស់នាងមានអារម្មណ៍រំភើបខ្លាំងពេកបាហើយចុងក្រោយបានដួលប៉ះមុខទៅលើដីបរាជ័យមួយទៀតនាងបន្តសាកល្បងវិធីផ្សេងប៉ុន្តែតែងតែបរាជ័យ Kenjo មកចិត្តនាងយកនាងទៅខាងក្រៅហើយប្រាប់នាងថាអ្វីដែលនាងកំពុងធ្វើទាំងអស់គឺមិនត្រឹមត្រូវទេនាងចាប់ផ្ដើមយំហើយប្រាប់គាត់ថាគាត់ជាបុរសសង្គមល្បីហើយមិនដែលយកអារម្មណ៍ដែលនាងកំពុងប្រឈមមុខនោះទេគាត់ប្រាប់នាងថាប្រសិនបើគាត់មិនបានព្រៀបព្រាយថាគាត់ជាតារាហ្វឹកហាត់ទេគាត់គ្រាន់តែជាបុរសធម្មតាម្នាក់ដែលគ្មានកេរ្តិ៍ឈ្មោះហើយបើការព្រៀបព្រាយនោះត្រូវបង្ហាញចេញស្ថានភាពរបស់គាត់ជាមួយមិត្តភក្តិគាត់នឹងផ្លាស់ប្ដូរទាំងស្រុងប៉ុន្តែនាងប្រាប់គាត់ថាទោះបីគាត់មិនមែនជាតារាក៏ដោយគាត់នៅតែជាមនុស្សពេញនិយមនិងមានមនុស្សស្រឡាញ់ដដែលពេល Kijon ដើរចេញទៅនាងឃើញមិត្តរួមថ្នាក់2នាក់កំពុងប្រើអំពើហិង្សាទៅលើម៉ងមិត្តរបស់ Kenjo នាងចាប់ផ្ដើមសង្ស័យដោយមានអារម្មណ៍ថាមានអ្វីមិនប្រក្រតីថ្ងៃបន្ទាប់នៅសាលា Kijon មានអារម្មណ៍រីករាយសិស្សក្មេងបានគូររូបនាងលើក្រដាសតូចមួយយ៉ាងសម្ងាត់ហើយចង់ផ្ដល់ឲ្យនាងតែមុនពេលគាត់អាចផ្ដល់បានប្រធានថ្នាក់ឈ្មោះ Choi បានមកដល់ហើយចាប់ផ្ដើមនិយាយជាមួយនាង Kijon មានអារម្មណ៍រីករាយណាស់ដែលមាននរណាម្នាក់ចាប់ផ្ដើមចូលរួមជាមួយនាង Choi អញ្ជើញនាងឲ្យទៅញ៉ាំអាហារថ្ងៃត្រង់ជាមួយពួកគេហើយ Kijon មានអារម្មណ៍រំភើបណាស់ដែលចុងក្រោយបានជាផ្នែកមួយនៃក្រុមនៅលើផ្លូវទៅញ៉ាំអាហារនាងបានជួបសិស្សថ្មីឈ្មោះ Lee Yang ដែលតែងតែធ្វើអាកប្បកិរិយាមិនសូវសោះចំពោះនាងគាត់បានលេងសើចនាងម្ដងទៀតដោយនិយាយថាមុខនាងពោពេញដោយជ្រួញហើយនាងមិនបានផ្លាស់ប្ដូរឡើយចាប់តាំងពីសម័យមុននាងកើតអារម្មណ៍មិនសប្បាយចិត្តហើយប្រាប់គាត់ឲ្យកុំនិយាយអ្វីបែបនោះទៀត Lee Yang ប្រាប់នាងថានាងកំពុងធ្វើអាកប្បកិរិយាបែបនេះព្រោះ Kenjo បានសារភាពស្នេហាដល់នាងហើយនាងកំពុងព្យាយាមភ្លេចអតីតកាលនាងបញ្ជាក់ថានាងមិនចង់ជាខ្លួនចាស់ទៀតទេហើយនាងនិយាយថានាងកំពុងតែញ៉ាំអាហារជាមួយមិត្តក្មេងរបស់នាងKijon ដើរជាមួយក្រុមថ្មីរបស់នាង Choi បានប្រាប់នាងថាឥឡូវនេះនាងគឺជាមិត្តថ្មីរបស់ពួកគេសួរអំពីទំនាក់ទំនងរបស់នាងជាមួយ Kenjo និងអំពីការសារភាពស្នេហារបស់គាត់បន្ទាប់មក Lee Yang ចូលរួមជាមួយពួកគេដើរជាមួយក្រុមហើយចាប់ផ្ដើមនិយាយអំពីអតីតកាលរបស់គាត់ជាមួយ Kijon ថាគាត់ធ្លាប់ការពារនាងពេលពួកគេនៅក្មេងបន្ទាប់មកគាត់សួរ Kijon ថានាងសម្រេចចិត្តយ៉ាងដូចម្តេចចំពោះ Kenjo ដូចជាការពាមពារពីសាធារណៈបង្ហាញច្បាស់ថាគាត់មានចំណាប់អារម្មណ៍ចំពោះនាងខ្លាំងហើយចាប់ផ្ដើមជឿចិត្តចំពោះ Kenjo Lee Yang ក៏ចាប់ផ្ដើមបញ្ចេញសញ្ញាឲ្យដឹងអំពីការបណ្ដោះបណ្ដាលរបស់ Kenjo ដែលគេនិយាយថាមានប៉ុន្តែឥឡូវនេះគាត់ដឹងហើយថាទាំងអស់គឺជាការលួចពិតខណៈដែល Kenjo កំពុងដើរទៅតាមផ្លូវគាត់បានជួបប្រទះ Lee Yang ប្រាប់គាត់ថាប្រសិនបើគាត់ជានិស្សិតបណ្ដោះបណ្ដាលពិតគាត់គួរទៅស្ថិតនៅស្ថាប័នឥឡូវនេះព្រោះមានថ្នាក់កំពុងបង្រៀន Kenjo ព្យាយាមជៀសវាងស្ថានភាពនេះប៉ុន្តែ Lee Yang ចាប់គាត់យ៉ាងហិង្សាហើយនិយាយត្រង់ថាគាត់ជាអ្នកកុហកមិនមែនជានិស្សិតបណ្ដោះបណ្ដាលមិនមែនជាតារាKenjo យល់ឃើញថា Lee Yang បានរកឃើញការពិតហើយជឿថា Kijon គឺជាអ្នកប្រាប់គាត់អត់គិតថានាងបានក្បត់គាត់ដោយបង្ហាញការលួចពិតរបស់គាត់ Lee Yang ខឹងហើយស្រួលចិត្តថា Kenjo បានបោកប្រាស់ Kijon ដែលសុចរិតដោយមិនដឹងថាតាមពិតនាងដឹងរឿងទាំងអស់មកតាំងពីដើមហើយបានរៀបចំគម្រោងជាមួយ Kenjo តាំងពីដំបូង Kenjo មានអារម្មណ៍មិនសប្បាយចិត្តហើយដើរចេញទៅចំណែកខាង Kijon កំពុងអង្គុយជាមួយមិត្តភក្តិរបស់នាងនៅភោជនីយដ្ឋានម្ហូបអាហារនិងប្រាប់ពួកគេថានេះជាលើកដំបូងរបស់នាងដែលបានចេញទៅញ៉ាំអាហារជាមួយអ្នកដទៃភៀមនេះទូរស័ព្ទរបស់ Lee Yang រត់ហើយគាត់បានចេញទៅខាងក្រៅខណៈពេលដែលគាត់មិននៅទីនោះប្រធានថ្នាក់សួរ Kijon ថានាងគិតយ៉ាងដូចម្តេចចំពោះ Kenjo Kijon ឆ្លាតនិយាយថានាងនៅតែគិតអំពីរឿងនេះបន្ទាប់មកនាងច្អុំគិតអំពីក្មេងស្រី2នាក់ដែលនាងបានឃើញកន្លងមកដើរជាមួយ Lee Yang ហើយសួរប្រធានថ្នាក់ថាតើអាចទៅបន្ទប់ទឹកបានទេតែជាការពិតនាងចាំដឹងថា Lee Yang ទៅណានៅខាងក្រៅនាងឃើញ Lee Yang កំពុងផ្ដល់លុយឲ្យក្មេងស្រីម្នាក់ដែលកំពុងប្រើពាក្យមិនសមរម្យចំពោះគាត់ Kijon ចូលមកពាក់ព័ន្ធដែលធ្វើឲ្យ Lee Yang មិនសប្បាយចិត្ត
គាត់បង្ហាញអារម្មណ៍ខឹងហើយស្ដីបន្ទោសនាងដែលចូលមកពាក់ព័ន្ធក្រោយមកពេលនាងត្រឡប់ទៅសាលានាងព្យាយាមផ្ញើសារទៅកាន់ Kenjo ប៉ុន្តែគាត់ឃើញសាររបស់នាងហើយចិត្តណាជិះវាមិនឆ្លើយតប Kijun ស្រួលចិត្តនឹងមិនយល់ថាហេតុអ្វីពេលនាងឃើញគាត់នៅក្នុងថ្នាក់គាត់នៅតែមិនឆ្លើយតបហើយចិត្តណាធ្វើឲ្យនាងអាម៉ាស់មុខមនុស្សគ្រប់គ្នាដោយបដិសេធមិននិយាយជាមួយនាងបិទចាស់របស់នាងឃើញនាងនៅក្នុងស្ថានភាពនេះបាននាំនាងចេញក្រោយថ្នាក់ហើយសួរថាហេតុអ្វីនាងសោកស្ដាយនិងហេតុអ្វីនាងតែងតែស្ថិតនៅជាមួយ Kenjo បន្ទាប់មកគាត់សួរថាតើនាងចូលចិត្ត Kenjo ពីព្រោះគាត់ជានិស្សិតហ្វឹកហាត់ឬព្រោះគាត់សង្ហា Kijun មិនឆ្លើយតបទេនាងគ្រាន់តែយំហើយសុំចេញទៅប៉ុន្តែគាត់ចាប់ដៃនាងទប់ទល់មិនឲ្យទៅនៅពេលនោះ Kenjo ដើរចេញមកហើយឃើញគាត់កាន់ដៃនាងដែលធ្វើឲ្យគាត់គិតថាមានអ្វីមួយកើតឡើងរវាងពួកគេបិទចាស់របស់នាងប្រាប់នាងថា Kenjo បានបោកប្រាស់នាងនិងមនុស្សគ្រប់គ្នាពីព្រោះគាត់មិនមែនជានិស្សិតហ្វឹកហាត់ទេ Kijun ដែលរអ៊ូអបានប្រាប់គាត់ថាគាត់សំបីតែមិនស្គាល់មិត្តភក្តិនាងសោះមិត្តនាងបានដឹងថានាងដឹងរឿងពិតរួចហើយ Kijun ក៏និយាយថា Kenjo ប្រហែលជាមានហេតុផលសម្រាប់អ្វីដែលគាត់បានធ្វើបន្ទាប់មកគាត់សួរថាតើនាងមានអារម្មណ៍ចំពោះ Kenjo ឬទេប៉ុន្តែនាងនិយាយថាពួកគេគ្រាន់តែជាមិត្តគ្នានាងបញ្ជាក់ម្ដងទៀតថាគាត់មិនស្គាល់មិត្តភក្តិនាងសោះហើយដើរចេញទៅនៅផ្ទះនាងព្យាយាមទូរស័ព្ទទៅ Kenjo ម្ដងទៀតប៉ុន្តែទូរស័ព្ទគាត់បិទថ្ងៃបន្ទាប់នៅសាលានាងព្យាយាមនិយាយជាមួយគាត់ប៉ុន្តែគាត់វិលចេញទៅម្ដងទៀតនាងព្យាយាមបញ្យល់ថាមានការយល់ច្រឡំមួយកើតឡើងប៉ុន្តែគាត់បានសម្រេចចិត្តរួចហើយគាត់ក៏ដើរចេញទៅវិញក្រោយមក Kenjo កំពុងដើរជាមួយយ៉ាងនឹងឈួយពេលគាត់ចេញដើរចេញក៏ភ្លាមយ៉ាងក៏ចេញទៅបន្តិចក្រោយហើយប្រធានថ្នាក់នៅសល់មានអារម្មណ៍សោកស្ដាយនិងឯកោKijun កំពុងដើរទៅផ្ទះពេលនាងឃើញយ៉ាងកំពុងត្រូវមនុស្សខ្លះវាយប្រហារនាងយកទូរស័ព្ទថតវីដេអូហេតុការណ៍នោះភ្លាមពេលពួកគេឃើញនាងបង្ហាញវីដេអូស្រីក្មេងម្នាក់ដែលនៅជាមួយពួកគេដែលឥឡូវនេះកំពុងឈរជាមួយបុរសម្នាក់ផ្សេងទៀតបុរសនោះកើតកំហឹងហើយចង់វាយស្រីក្មេងនោះប៉ុន្តែ Kijun បញ្ឈប់គាត់ហើយបន្តថតវីដេអូស្រីក្មេងនោះក៏កើតកំហឹងហើយវាយ Kijun បុរសនោះក៏ព្យាយាមវាយនាងផងដែរប៉ុន្តែ Kenjo មកដល់ភ្លាមហើយប្រយុទ្ធបង្ការពួកគេ Kijun សុំទោសគាត់ហើយប្រាប់ថានាងមិនបានបង្ហាញអាថ៌កំបាំងរបស់គាត់ទេគាត់យល់ច្រឡំអ្វីទាំងអស់ថ្ងៃបន្ទាប់ Kijun មានអារម្មណ៍សប្បាយចិត្តខ្លាំងនៅសាលាព្រោះជាលើកដំបូងនាងក្លាយជាមនុស្សល្បីលើកម្មវិធីនោះមិត្តរបស់នាងសូមអរគុណនាងរត់ទៅកន្លែងធម្មតាដែលនាងជួប Kenjo ហើយឃើញគាត់កំពុងរង់ចាំនាងសូមអរគុណគាត់ដែលជួយឲ្យនាងក្លាយជាមនុស្សល្បីហើយគាត់ក៏សុំទោសដែលយល់ច្រឡំនាងផងដែរនាងប្រាប់គាត់ថាគាត់ឈឹងរំមនុស្សដែលបង្រៀននាងឲ្យដឹងពីរបៀបសង្គមនាងស្នើសុំឲ្យគាត់បន្តបង្រៀននាងហើយនាងនិយាយថានាងនឹងខិតខំរៀនឲ្យបានលឿននាងកាន់ដៃគាត់ដែលធ្វើឲ្យគាត់ស្រួលចិត្តមិនសូវបានប៉ុន្តែគាត់យកព្រមបង្រៀននាងនៅពេលនោះមិត្តចាស់របស់នាងមកដល់ហើយនិយាយថាគាត់ក៏នឹងជួយឲ្យនាងក្លាយជាមនុស្សសង្គមដែរ Kijun និង Kenjo ទាំងពីរនាក់ភ្ញាក់ផ្អើលបន្ទាប់មកមិត្តនោះនិយាយថាមូលហេតុដែលនាងខ្វះទំនុកចិត្តគឺដោយសាររបូតនៅលើមុខនាងរឿងនេះធ្វើឲ្យនាងសោកស្ដាយហើយក៏ធ្វើឲ្យ Kenjo ខឹងផងដែរគាត់ប្រាប់គាត់ថាជំនួសឲ្យរិះគន់នាងគួរតែបង្ហាញអំពីលក្ខណៈល្អរបស់នាងវិញបិទចាស់របស់នាងបានចំអោក Kenjo ហើយស្នើឲ្យគាត់រៀបបញ្ជាអ្វីដែលពិសេសអំពីនាង Kenjo ព្យាយាមប៉ុន្តែមានការលំបាកគាត់អាចនិយាយបានតែថានាងជាមនុស្សចិត្តល្អមិត្តនោះកាត់ពាក្យថាគាត់ស្គាល់នាងយូរជាងហើយស្គាល់នាងល្អជាងប៉ុន្តែ Kenjo តស៊ូថាឥឡូវគាត់ស្គាល់នាងល្អជាងអ្នកទាំងពីរចាប់ផ្ដើមតែក្បាលគ្នាម្ដងទៀតហើយ Kijun ជៀសវាងការប៉ះទង្គិចនិងពេលពួកគេត្រឡប់ទៅថ្នាក់ប្រធានថ្នាក់ប្រកាសអំពីការប្រកួតមួយវាជាប្រកួតវីដេអូរយៈពេល1នាទីKijun រំភើបខ្លាំងហើយចង់ថតវីដេអូដំបូងនាងគិតថានឹងសុំឲ្យ Kenjo ឬមិត្តចាស់របស់នាងថតជាមួយតែពេលនាងសួរពួកគេទាំងពីរបដិសេធព្រោះជា trainee Kenjo មិនអាចបង្ហាញមុខសាធារណៈបានទេពួកគេប្រាប់នាងថានាងគួរតែពឹងផ្អែកលើខ្លួនឯងនោះហើយជាពេលដែលនាងចាំបានអំពីវីដេអូអាក្រក់ដែលនាងធ្លាប់ធ្វើមុនហើយបដូរចិត្តទាំងស្រុង Kenjo ប្រាប់នាងថាប្រសិនបើនាងចង់ឈ្នះនាងត្រូវពឹងផ្អែកលើខ្លួនឯងមិត្តចាស់របស់នាងក៏ចំអកនាងថានាងសំបីតែមិនដឹងថាវីដេអូខ្លីជាអ្វីផងពេល Kijun ត្រឡប់ទៅថ្នាក់នាងឃើញមិត្តទាំងអស់របស់នាងកំពុងថតវីដេអូជាមួយគ្នាបន្ទាប់មកយ៉ាងចូលមកហើយញ៉ាំមើលនាងគិតថាគាត់នឹងមកថតជាមួយនាងប៉ុន្តែចំណុចវិញគាត់ទៅចូលរួមជាមួយអ្នកផ្សេងនាងទៅរកប្រធានថ្នាក់ឈ្មោះ Choi ហើយសួរថាតើនាងអាចចូលរួមថតវីដេអូជាមួយបានទេ Choi យកព្រមហើយមានអារម្មណ៍ថា Kijun ណាស់ចំណែកខាង Kenjo កំពុងដើរនៅលើផ្លូវប៉ុន្តែបានជួបមិត្តចាស់របស់ Kijun ដែលប្រាប់គាត់ថាគាត់ចាប់អារម្មណ៍លើ Kijun ប៉ុន្តែគាត់ក៏ប្រាប់ Kenjo ផងដែរថាគាត់កំពុងពុតហើយដោយសារតែអញ្ចឹងគាត់មិនសមស្របក្នុងការថែរក្សានាងទេហើយគាត់គួរតែឆ្នៃពីនាងក្រោយមក Kijun គេងលើគ្រែរបស់នាងខណៈដែល Choi ផ្ញើវីដេអូរំមកឲ្យនាងដែលពួកគេនឹងរំជាមួយគ្នា Kijun មើលវីដេអូជាមួយ Kenjo ប៉ុន្តែបោះបង់យ៉ាងឆាប់រហ័សព្រោះនាងមិនចេះរំទេ Kenjo ប្រាប់នាងថា Choi គឺជាអ្នករំជំនាញនិងជា YouTuber ដ៏ល្បីដែលបានចាប់ដើមរំតាំងពីក្មេងបន្ទាប់មកមិត្តចាស់របស់ Kijun មកចូលរួមជាមួយពួកគេហើយជួយបង្រៀននាងរំ
khi John មានអារម្មណ៍រីករាយនិងរំភើបណាស់ក្នុងការសិក្សារ៉ាមបន្ទាប់ពីចាំរំបានហើយនាងទៅជួប Choi ដែលកំពុងញ៉ាំថ្នាំមួយចំនួនប៉ុន្តែបិទបាំងពេលឃើញ John ចូលមក Choi មើលទៅច្បាស់ណាស់ថាកំពុងមិនសប្បាយចិត្តជាមួយ John ហើយបង្ហាញថាមុននេះនាងចង់មានអារម្មណ៍ចំពោះ Kenjo ប៉ុន្តែ Kenjo ចុងក្រោយវិញបានស្រឡាញ់ John ហើយសារភាពចិត្តទៅនាងមុនពេលការសម្ដែងរំចាប់ផ្ដើម Kenjo មិត្តចាស់របស់ John នឹងយ៉ាងមកដល់ដើម្បីមើលឯការរំចាប់ផ្ដើម John បានតាក់ទាញចំណាប់អារម្មណ៍ទាំងអស់និងធ្វើឲ្យមនុស្សគ្រប់គ្នាភ្ញាក់ផ្អើលទស្សនិកជនកាន់តែចាប់អារម្មណ៍លើនាងដែលធ្វើឲ្យ Choi មិនសប្បាយចិត្តបន្ទាប់មកនៅក្នុងបន្ទប់ទឹក John បានជួប Choi ហើយព្យាយាមនិយាយជាមួយនាងប៉ុន្តែ Choi បាននិយាយយ៉ាងត្រជាក់ថាឲ្យ John ឆ្ងាយពីនាងភៀមនេះ Choi បានដួលសន្លប់ John និង Kenjo បានបង្ហាញនាងទៅតាមភ្លីមិតសាលាគីលានុបដ្ឋាយិកាបានប្រាប់ថា Choi បានញ៉ាំថ្នាំបន្ថយទម្ងន់ដែលត្រូវហាមឃាត់នៅសាលាក្រោយមក John បានចូលទៅមើល Choi ហើយឃើញនាងភ្ញាក់ឡើងវិញប៉ុន្តែ Choi និយាយយ៉ាងរឹងមាំថានាងស្អប់ John ហើយថា John គ្មានអ្វីសំខាន់ក្នុងជីវិតសោះ John មានអារម្មណ៍សោកស្ដាយខ្លាំងព្រោះបានដឹងថា Choi ស្រឡាញ់ Kenjo បន្ទាប់មក John បានប្រាប់ Kenjo ថាពួកគេគួរត្រូវប្រាប់រឿងទាំងអស់ឲ្យមនុស្សគ្រប់គ្នាដឹងរួមទាំងការប្រមានថាការសារភាពរបស់ពួកគេគឺបានរៀបចំជាមុននាងប្រាប់គាត់ថាប្រសិនបើគាត់បដិសេធនាងនឹងបញ្ចេញវីដេអូរបស់គាត់ Kenjo ព្យាយាមនិយាយជាមួយនាងនិងយល់ពីមូលហេតុដែលនាងផ្លាស់ប្ដូរប៉ុន្តែនាងគេចចេញពីគាត់ហើយបង្ខំឲ្យគាត់ត្រូវធ្វើតាមតែនាងនិយាយបន្ទាប់មក John អង្គុយម្នាក់ឯងគិតពិចារណាអំពីភាពជិតស្និទ្ធរបស់នាងជាមួយ Kenjo ហើយនាងប្រាប់ខ្លួនឯងថានាងគួរតែរក្សាគម្លាតព្រាហ្មណ៍មិត្តចាស់របស់នាងបានមកដល់ហើយឃើញនាងកំពុងយំគាត់នាំនាងទៅភោជនីយដ្ឋានដើម្បីបរិភោគអាហារដំបូង John បដិសេធមិនញ៉ាំអ្វីទាំងអស់ប៉ុន្តែយ៉ាងបានបង្ខំឲ្យនាងញ៉ាំបន្តិចនាងប្រាប់គាត់ថានាងគួរតែរក្សាគម្លាតព្រោះនាងបានបង្កគ្រោះថ្នាក់ដល់អ្នកដទៃដោយសំដៅទៅលើ Choi ហើយនាងគួរតែស្ថិតនៅក្នុងភាពសុចរិតដែរយ៉ាងមានអារម្មណ៍មិនសប្បាយចិត្តពេលបាននាងនិយាយបែបនោះហើយនាំនាងទៅកន្លែងដែលពួកគេធ្លាប់លេងនៅពេលកុមារនៅទីនោះគាត់លើកទឹកចិត្តនាងដោយប្រាប់ថានាងត្រូវតែរឹងមាំហើយកុំឲ្យមុខនាងពោពេញដោយជ្រួញJohn បាននិយាយអំពី Kenjo ដែលធ្វើឲ្យយ៉ាងខឹងភ្លាមពួកគេបានជួប Kenjo គាត់ស្នាក់នៅជាមួយពួកគេហើយព្យាយាមចូលទៅកាន់ John ប៉ុន្តែយ៉ាងបានរារាំងគាត់ហើយប្រាប់ថាគាត់ជាមនុស្សដំបូងដែលបានជួបនាង John បានផ្អាកការពិភាក្សាហើយនិយាយទៅយ៉ាងថានាងនឹងជួបគាត់ម្ដងទៀតបន្ទាប់មកដើរចេញទៅហើយ Kenjo បានបញ្ចប់រឿងរវាងពួកគេយ៉ាងលឿននាងបានបោះបង់គាត់ថ្ងៃបន្ទាប់នៅសាលាមនុស្សគ្រប់គ្នាកំពុងរង់ចាំយ៉ាងអន្ទង់អាងសម្រាប់ការមកដល់របស់ Kenjo ដែលជាតារាសាលាJohn ព្យាយាមនិយាយជាមួយ Choi ប៉ុន្តែ Choi បានរារាំងនាងហើយមិនផ្ដល់ឱកាសឲ្យនាងនិយាយសោះនាងនិយាយជាមួយនាងយ៉ាងរឹងមាំហើយដើរចេញទៅបន្ទាប់មក John សង្កេតឃើញថាមានការបង្ហោះអនាមិតជាច្រើនអំពី Kenjo កំពុងរីករាលដាលលើអ៊ីនធឺណិតហើយនាងចង់លុបវាទាំងអស់ខណៈពេលនាងអង្គុយលុបវាទាំងអស់នៅយប់ Choi បានឃើញនាងចាប់យកទូរស័ព្ទរបស់នាងហើយមិនព្រមស្ដាប់ការពន្យល់របស់នាងទេ Choi យកទូរស័ព្ទហើយប្រាប់ឲ្យនាងរងចាំរហូតដល់នាងត្រឡប់មកវិញនៅពេលដូចគ្នា Kenjo កំពុងថតវីដេអូមួយដែលគាត់សារភាពអ្វីទាំងអស់ John កំពុងយំហើយគិតថានឹងប្រាប់ Kenjo អំពីអ្វីដែលបានកើតឡើងចំណោមពេលនោះយ៉ាងកំពុងវឹកហាត់ហើយអ្នកគ្រប់គ្រងប្រាប់គាត់ថាឥឡូវនេះគាត់អាចបង្ហាញមុខជាសាធារណៈបានថ្ងៃបន្ទាប់នៅសាលា John ឃើញមិត្តភក្តិទាំងអស់របស់នាងកំពុងនិយាយអំពីយ៉ាងបន្ទាប់ពីរកឃើញថាគាត់ជានិស្សិតហ្វឹកហាត់នាងមិនឃើញទាំង Kenjo ឬយ៉ាងនៅជុំវិញនោះទេបន្ទាប់មក Choi មកដល់ហើយទាញ John ទៅមួយជ្រុងដើម្បីនិយាយនាងទាមទារទូរស័ព្ទវិញដោយសន្យាថានឹងមិនប្រើប្រាស់វាឡើងវិញទេប៉ុន្តែ John មិនព្រមទេនាងប្រាប់ Choi ថានាងដឹងអាចកំបាំងរបស់ Kenjo ហើយនាងនឹងបង្ហោះវីដេអូដើម្បីបង្ហាញឲ្យគេដឹង John ព្យាយាមបញ្ឈប់នាងប៉ុន្តែ Choi មានចិត្តមាំមួនពេល Choi ដើរចេញ John រត់តាមក្រោយបុកនាងហើយធ្វើឲ្យទូរស័ព្ទធ្លាក់ចេញពីដៃរបស់នាងបន្ទាប់មកយកវាហើយរត់ចេញច្បាស់ណាស់វាធ្វើឲ្យ Choi ខឹងហើយនាងស្រែកពេល John ត្រឡប់មកថ្នាក់វិញមនុស្សគ្រប់គ្នាកំពុងនិយាយអំពីការមកដល់ភៀមរបស់ Kenjo នាងបុកជាមួយយ៉ាងទូរស័ព្ទធ្លាក់ហើយនាងភ័យខ្លាចទឹកផាអាចខូចយ៉ាងប្រាប់នាងថាអាចកំបាំងរបស់ Kenjo នឹងត្រូវបង្ហាញឆាប់នេះ John មានអារម្មណ៍រងផលប៉ះពាល់យ៉ាងខ្លាំងហើយចង់ស្វែងរកវិធីជួយ Kenjo យ៉ាងមានអារម្មណ៍ធុញថប់ហើយដើរចេញទុកនាងឲ្យនៅតែម្ដង John ទៅកន្លែងមួយក្នុងសាលាហើយឃើញ Kenjo នៅទីនោះជាមួយ Choi និងយ៉ាងនាងសួរសុខទុក្ខគាត់ហើយគាត់ក៏សួរសុខទុក្ខនាងដែរ John ព្យាយាមស្វែងរកដំណោះស្រាយសម្រាប់ស្ថានភាពរបស់ Kenjo ប៉ុន្តែ Choi ខឹងខ្លាំងណាស់បន្ទាប់មក John សារភាពថានាងជាមនុស្សនៅពីក្រោយកម្មវិធីអានាមិកនោះហើយនាងអាចមើលឃើញសារទាំងអស់អ្នកដែលបង្ហោះនិងអ្នកដែលលុបសារទាំងនោះ Kenjo ជឿនាងហើយដឹងថានាងកំពុងនិយាយពិតនៅពេលនោះ Kenjo មានអារម្មណ៍ថាអាចកំបាំងរបស់គាត់ត្រូវបានបង្ហាញរួចហើយដូច្នេះគាត់សម្រេចចិត្តចេញវីដេអូសារភាពថាគាត់មិនមែនជាសមាជិកក្រុមហ្វឹកហាត់ទេ Choi ខឹងស្រែកស្បែកនិងដើរចេញបន្ទាប់ពីបានរើវីដេអូJohn យំហើយប្រាប់ Kenjo ថានាងចង់ដោះស្រាយបញ្ហានេះប៉ុន្តែគាត់ប្រាប់នាងឲ្យស្ងប់ស្ងាត់
ពួកគេត្រឡប់ទៅថ្នាក់វិញពួកគេឃើញមិត្តរួមថ្នាក់បានគូសពណ៌លើកន្លែងរបស់ Kenjo ហើយបោះសម្រាមទៅលើវាគីចាន់នឹងយ៉ាងបញ្ឈប់ពួកគេបន្ទាប់មកយ៉ាងហៅ Kenjo ហើយពួកគេចេញទៅជាមួយគ្នានៅថ្ងៃប្រកួតប្រជែងវីដេអូប្រកាសឈ្នះត្រូវបានប្រកាសវាជា Kenjo គាត់ឡើងឆាកហើយសុំទោសមិត្តភ័ក្តិរបស់គាត់ដោយនិយាយថាគាត់បានរស់នៅជីវិតមួយពោរពេញដោយការលួចលាក់ប៉ុន្តែឥឡូវនេះចង់រស់ដោយស្មោះត្រង់និងស្ងប់ស្ងាត់បន្ទាប់មកឆ្លើយទូរស័ព្ទហើយនឹងជួបគាត់នាងសុំទោសហើយ Kijan ឃើញពួកគេនៅជាមួយគ្នាមានអារម្មណ៍រីករាយដែលពួកគេបានសម្របសម្រួលគ្នា Kijan ដាក់ទូរស័ព្ទត្រឡប់ទៅកន្លែងដែលនាងបានរកឃើញហើយបន្ទាប់មកជួប Kenjo ពេលនាងឃើញគាត់នាងអបគាត់ហើយអរគុណគាត់សម្រាប់ការបង្រៀនមេរៀនមានតម្លៃនិងសម្រាប់ការប្រឈមមុខនឹងបញ្ហាដោយភាពក្លាហានខណៈពេលអង្គុយជាមួយគ្នាគាត់សារភាពថាគាត់ស្រឡាញ់នាងពិតប្រាកដអូខេណាស់ជាមួយគ្នាដោយសុខសប្បាយជាមួយមិត្តភក្តិនៅចុងក្រោយ Kijan និយាយថាមនុស្សគ្រប់គ្នាគួរតែផ្ដោតលើលក្ខណៈពិសេសក្នុងបុគ្គលិកលក្ខណៈរបស់ខ្លួនដើម្បីទទួលបានសេចក្តីស្រឡាញ់និងក្លាយជាមនុស្សពេញនិយមហើយគ្រាន់តែបែបនោះស៊េរីរបស់យើងក៏បញ្ចប់បើអ្នកចូលចិត្តរឿងនេះសូមកុំភ្លេចចុច like ចែករំលែកនិងជាវ Subscribe ហើយចុចរូបកណ្ដឹងផងដើម្បីមិនឲ្យខកខានរឿងថ្មីទេ